ជំរាបសួរពុកម៉ែបងប្អូននៅក្នុងសង្គម Facebook ថ្ងៃនេះខ្ញុំបានសូមចេញវីដេអូឃ្លីបមួយឃ្លីបគឺឆ្លើយទៅនឹងសំណួរខ្លះណាដែលបងប្អូនយើងមួយចំនួនគាត់បានចោទសួរខ្ញុំទាំងព្រមអីលើពេលដែលបងប្អូនយើងដែលគាត់ថាចោទសួរខ្ញុំតាមឆាតតាមខមមិនអីខ្លះខ្លះអញ្ចឹងណាអំពីបញ្ហាគាត់សួរថាហេតុអីបានខ្ញុំស្អប់អលោកខមមិស្នាបានលោកខមមិស្នាហៅកាត់តាអ្នកមីងស្នាអីលើពេលហ្នឹងហ្មងទៅឲ្យឆាប់ចប់គឺបញ្ហាដែលខ្ញុំមិនចូលចិត្តគាត់ហើយខ្ញុំស្អប់គាត់បងប្អូនក៏ដូចខ្ញុំក៏ដូចបងប្អូនចំណុចដែលខ្ញុំចង់បញ្ជាក់គឺមកពីគាត់ប្រលោកនៅក្នុងផ្លូវនយោបាយថ្ងៃណាចាប់ផ្ដើមកើតឡើងថ្ងៃគាត់មានមុខគាត់ចេញមកថ្ងៃណាគឺកូនខ្មែរយើងណាជាចេញចេះប្រើភាសាអាស្រួលទៅលើគ្នាទៅវិញទៅមកណាកាលពីដែលមិនទាន់មានអ្នកមីងស្នានៅក្នុងសង្គមនយោបាយខ្មែរមិនទាន់មានពាក្យជេរបញ្ចោលគ្នាទេណាដោយខ្ញុំក៏មិនទាន់មានចេះជេរណាជេរណីអញ្ចឹងដែរខ្ញុំចេះជេរតាំងពីកើតមកបាត់ហើយព្រោះខ្ញុំចេះជេរមកអ្នកក៏ចេះជេរដែរក៏ប៉ុន្តែខ្ញុំមិនយកមកប្រើណាតែពេលនេះខ្ញុំក៏ចេះប្រើដូចគេដែរដោយសារគេប្រើចេះទឹកប្រើមកលើខ្ញុំចង់មកទៅទាំងអស់គ្នាគេបើគេយកអាចចេះកราមកយើងទ្រាំទៅបានណាដូចរំបានពេលអញ្ចឹងណាមួយម៉ាត់ចេញមកណាដូចអាចក្នុងកថាខ្ញុំគ្រងក្បាលយើងអញ្ចឹងឲ្យតែថាជាងខុសអីក៏ដោយមិនពាក់ព័ន្ធជាមួយអស់លោកហ្នឹងតែគាត់គុំក្បាលយើងហ្នឹងគាត់ដឹងតែជះលើយើងណាអ្នកមីងស្នាដែលខ្ញុំចង់បញ្ជាក់ថាមិនចូលចិត្តជាមួយខ្ញុំមិនចូលចិត្តគឺដឹងប្រាប់ហើយណាគាត់មិនទទួលការរិះគន់ពីសំណាក់ប្រជាពលរដ្ឋទេបើមិនជាគាត់និយាយអ្វីមួយគាត់ប្រជាពលរដ្ឋតែតែនឹងសួរថាហេតុអីបានគាត់ប្រើពាក្យសម្ដីអាសរោះជេរបញ្ចោលបោកលោកជាមួយនៅក្នុងការឲ្យគុសនានយោបាយរបស់គាត់ជេរយកបណ្ដោយឈាមថោកឈាមឆ្កែបោកមកជាមួយឈាមម៉ែអូឯថោកសួរថាអ្នកដែលជេរម៉ែគេអញ្ចឹងខ្ញុំសួរថាលោកខឹងវាសនាហ្នឹងណាជាពិសេសដែលបងប្អូនអើលើពេលទទួលលោកខឹងវាសនាជាឪពុកទី2ហ្នឹងខ្ញុំសួរថាអ្នកលោកខឹងវាសនាហ៊ានជេរបញ្ចោលក្បាលខ្ញុំនេះអូថាជេរចំមួយតើលោកខឹងវាសនាហាត់ធ្វើបានធ្វើអីមិនចិញ្ចឹមម៉ែខ្ញុំបានក្រមនៅណាធ្វើអីមើលខ្ញុំមកបានខ្លាំងនៅតែហ៊ានជេរបញ្ចោលខ្ញុំបើមិនយើងលោកខឹងវាសនាដឹកនាំខ្ញុំណាធ្វើល្អបានផៃមេដឹកនាំហើយគាត់ហ៊ានជេរយើងមួយលើកលែងតែគាត់ធ្វើអ្វីសម្រាប់យើងមួយព្រោះយើងមួយបានអាចជាម្ចាស់ម៉ែអោខ្ញុំខុសម្ដងពីរដងក៏មិនទាន់ជាបញ្ចោខ្ញុំមិនហ្នឹងណាមុនគាត់ជាខ្ញុំគាត់ត្រូវនិយាយពន្យល់សិនណាកូនណាកុំចេះមួយមិនមែនដូចលោកខឹមវាសនាហ្នឹងទេណាមិនទាន់ដឹងថាអ្នកដឹងថាគេទទួលស្គាល់គាត់ប៉ុណ្ណឹងក៏ហ្នឹងគេគាត់ត្រឹមមកជាអ្នកដតីណាមកដឹកងំគេចង់ឲ្យគេទទួលស្គាល់ទៅជាឪពុកទី2ខ្ញុំជួយមិនបានទេបងបងថាអីទៅពេលខ្ញុំប្រាប់ទៅហ្នឹងខ្ញុំជួយឲ្យបានទទួលទៅជាឪពុកទី2ទៅពុកប្រុសប្រុសស្រីស្រីអ្នកមីសាខ្ញុំអត់ទទួលយកចេញដាច់ខាតណាចង់បញ្ជាក់ណាបងឪពុកទី2លើកលែងថាអ្នកហ្នឹងអាចធ្វើអ្វីដើម្បីខ្ញុំណាជួយខ្ញុំចិញ្ចឹមខ្ញុំឬមួយក៏ផ្ដល់ជួយពុតកូនខ្ញុំខ្លាំងណាស់ដែលខ្ញុំអាចទទួលស្គាល់ទៅជាឪពុកផងឬឪពុកទី2បើឪពុកទី2មនុស្សដូចលោកខុមវាសនាហ្នឹងមិនអាចទទួលយកបានទេណាគាត់ចង់ធ្វើជាមេដឹកនាំគាត់ប្រើភាសាស្រួលជាក់ទៅប្រើមកលើជាពលរដ្ឋខ្មែរអញ្ចឹងណាកាលគាត់មិនទាន់កើមិនទាន់ចេញមកតើបងប្អូនណាដែលចេះជេរពាក្យអាពាក្យអាជាមឆ្កែអាទៅចេះតាំងពីកើមកមែនក៏ប៉ុន្តែគេមិនយកមកប្រើតែក៏ថ្ងៃនេះមានអីពេញសង្គម Facebook ទាំងអស់ហើយបកកែណាបងប្អូនថាឥឡូវពេលយើងដែលខ្ញុំបញ្ជាក់ប្រាប់ស្ដាប់ថ្មីហើយតាមទៀតណាបើខានមកជេរយើងបើសិនជាជេរ4 10គ្នាយើងតទៅមកគ្នាថាយើងចេះជេរដែរណាបើសិនជាយើងមនុស្សល្អយើងមិនជេរទេខ្ញុំសួររបស់លោកឯងហ្នឹងអ្នកមីងស្នាណែនាំលោកឯងល្អលោកឯងមិនប្រើពាក្យជេរអញ្ចឹងមកទេណាបើលោកឯងថាជាអ្នកមីងស្នាណាដឹកនាំមនុស្សដើម្បីឲ្យពយល់មនុស្សលោកឯងមិនពយល់ទេឃើញខ្ញុំខុសហើយមិនប្រាប់មិនគិតថាខ្ញុំខុសជេរចេញមកជេរម្ដាយខ្ញុំបណ្ដោយតែឈាមម៉ែឯងថោកឈាមម៉ែឯងម៉ែឯងឈាមឆ្កែបើសិនជាឈាមម៉ែខ្ញុំឆ្កែឈាមពីដូនតាលោកឯងលើសពីឆ្កែទៀតឆ្កែអង្កែទីទៀតណាមិនចង់ប្រាប់អញ្ចឹងហេតុអីបើនឹងតែឈាមម៉ែអស់ខ្ញុំឆ្កែឈាមខ្ញុំថោកលោកឯងគាត់ដឹកឈាមមែនណាលោកពុករបស់ឯងជាបិសាចមែនជាបិសាចបង្កើតមកនៅក្នុងស្រុកខ្មែរមែនបានដឹងឈាមគេថោកឈាមគេថ្លៃណាឈាមលោកឯងវាមិនថោកវាមិនទៅថ្លៃដូចគ្នានេះណាគឺនិយាយទៅគឺជាសត្វដែលឆានមកដែលបង្កើតនៅមីស្នាចេញមកចង្រៃអកូនខ្មែរឈូសគ្នាសពថ្ងៃនេះមកគេក៏អត់នៅចង់វេឆ្ងាយដែរចង់និយាយថាខ្ញុំមិនទទួលស្គាល់ដាច់ខាតមនុស្សដោយលោកខឹមវិសាក៏ជាមេដឹកនាំខ្ញុំបាទអរគុណច្រើនបើមិនយ៉ាងណាខាតមកជាបន្តទៀតហ៎